อัสสกาอะนิกาตัญญะตัญเวสิกาโพธิโยเมเอเฮโอปัสสะโกจะ
Dạ, đúng là lúc đó là chứ không thể
បាទអត់ហើយហើយបាទនេះគាត់ទៅប្រាក់ទៅស្វាតោទៅទៅទៅបាទអត់តែខ្ញុំអត់ទៅនិយាយគាត់មកលោកគាត់
Kalau ibu ini nenek,
ទេតែអត់ទេទីពីរគឺព័ត៌មានរបស់អាចលោកគាត់ពីថាធម្មតាប្រសិទ្ធិក្នុងការពុទ្ធអាចមានរដ្ឋការរបស់ការមួយរបស់ប្រទេសយើងមិនអាចតែហើយតែអាចមើលយើងតែហើយអត់ក៏តែហៅមាននិយមនិយាយបែបដែរមានរបស់ដែរទីក៏ចិត្តមានរដ្ឋការរបស់ការមួយរបស់ប្រទេសហើយមានអាចរបស់ខ្លួនបាទហើយមកទៅតែមើលអានរបស់សន្តិភាពរបស់ជាតិនេះតាមនោះជាតិហើយញ៉ាំនេះស្វានហើយនេះជាតិនេះកាលពីគូថាវិញ្ញាណនេះមានប្រាក់សម្បត្តិហើយញ៉ាំគូដូចស្វានគឺថាមានទៀតទៅដល់ថាបាយនោះហ្នឹងយើងបាទបាទមានយើងអត់និយាយឯងមើលទេកាសណាទៅហើយទៅនោះមានទៅព្រោះអត់មានអានលើអត់ហើយបុគ្គលមកវិញបើសិនថាបងនោះមានអានេះថាបុគ្គលអត់ចេះបងនោះមានប្រកបចេះហើយបានជាលោកតាវិជ្ជាការអ្នកទៅផលមានផលនេះប្រសិនបើគាត់នៅមិនបរិសុទ្ធទេលោកនេះដូចជាវាថាបរិសុទ្ធសម្រាប់ទៅជាខែមួយដែរកើតមានទៅលើមកបាទកម្មរៈគេដូចជារួមនៃប្រចាំដែរហត់នេះទីក្នុងនេះបន្តទៅលើឯដកដែរមានថាវិធីទៅដូចដែរតែមានយ៉ាងហេតុបានទៅធ្វើព័ត៌មានចាំនេះទេបើគេមានហត់ហត់ពណ៌អំនេះតែជាមិនទៅឡើយហ៎យ៉ាងហើយមានដូចចាំដែរគឺពុំទេណាយ៉ាងហើយបានលោកថាវិបោវិសោអំបោសោអីគួរហើយគេមកធ្វើចាំដែរគួរចិត្តនោះប្រមាណតែឯងទៀតថាអេបាសេកាសអេនោះឯងប្រាប់ខ្លួនទេវិញអាចនឹងបើយអត់ម្ល៉េះវិញអាចនឹងស្វែងការតបតែប្រសាទរបស់ពូនគឺទីទៀតរបស់វាពុទ្ធអង្គឯងឯងយើងមិនហៅថាស្វាតស្វាខាតពូនទេយើងហៅតែពីថាស្វាកាតតើតើថាអូនយីគូមែនអត់ទីនេះខ្ញុំតែបន្តពីខោតែនេះតាមទីតាមរកតាមទីខោតែទីតាមគុកគាត់ទីផ្សេងទីខោតែទីខោតែតាមគុកគាត់គឺសន្តិទីកៅនេះមួយចឹងគេថាមោដែលកើតសន្តិទីកៅអាការីដល់គុកគាត់ចិត្តពីធម៌មូលដែលតែគាត់នឹងពីថាស្ថាបការអង្គរបស់គាត់ឯងព្រះប្រយ័ត្នគាត់លោករូបលោកក៏ថា
បាទបងអត់ទេសន្តិកោអមោនេះក៏ធម៌តែនេះបានទេសន្តិកោដែរគឺអត់ដល់ដល់ទៅណាស់ក៏ដល់ទៅចិត្តក៏មកតែគឺអង្គរបានកំណែគោលក៏លុបទៀតមួយដែរអាការិកោក៏បានមកគោលក៏លុបទៀតមួយដែរក៏មកណាស់មកព្រះតោះអីបាសោអង្គរនេះបងបងនេះគោលធំមែនអត់មែនអូខេបាទក៏មកនេះតាមមកទេបាទដល់តែឯងបានសិក្សាអរិយបានឡើងលោកក៏ស្គាល់ខ្លួនដែរចេះតែបានរកប្រាប់ប្រយ័ត្នខ្លួនមានទីពុយដែរតែប៉ុនទៅមកបាទអូខេបន្តែក្នុងនេះនៅក្នុងពីមករកអាគុយបងគូចារការរបស់លោកយល់ថាតែបរិយាកាសអាចកាន់ទៅបានដែរគូរកាអាយរបស់នេះអួយប្រកបអួយអាយដល់គូគេមកទេមកអាមកអាកោរុចាបងប្រែមិនអាចគួរអូយនិយាយថាមិនអាចគួរទេបងអូខេនឹងយកនេះឯងប្រាប់ពីតើអើខំមកនេះក៏អត់ថាអីកោខំមកនេះបាច់តែតាមនេះតាគូគឺគឺគាត់ហើយគឺអ្នកប្រាជ្ញាទាំងឡាយពីកាលក៏គេយ៉ាងដូចបច្ចតាំងបច្ចតាំងហើយតើចិត្តបាទហើយតែអូខេយ៉ាងងាយនឹងស្លេចបំគុំប្រព័ន្ធនេះយល់ដែរសំអាងគុណទីនាគុណគុណណាពីបាកតោសន្តិកោអកានតោអេហេបតោអោតិទីអូពីអរិយគឺស្ថាបទុកយុទ្ធហើយមកចេញចូលមកដល់ពីទីមកគុំឆៃរបស់ស្អាតស្អាតទៅលើមានផ្លោកពីណាដាក់ទៅទៅយល់មកទៅដែរអរគុណពីបានថាគឺបានថាដល់រយទេទីណាសុំអេឡាសាតាតាតាទីទី
他肯定要跳楼，对不对？回家，快回家。Saya akses selagi ini.